ប្រិមត្តទូរទស្សន៍អ្នកជំនាញជាទីមេត្រីរំលឹកទៅនឹងព័ត៌មានដំបូងបង្ហាញជូនអំពីរបាយការណ៍របស់ក្រសួងសុខាភិបាលដែលបានបង្ហាញជូនជារៀងរាល់ថ្ងៃអំពីស្ថិតិនៃអ្នកដែលរកឃើញបច្ចុប្បន្នវីរុសកូវីដ-19 សរុបក៏ដូចជាករណីជាសះស្បើយនិងករណីដែលមានការសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យនោះបាទនៅក្នុងវេលាថ្ងៃទី 11 ខែកុម្ភៈឆ្នាំ 2021នេះករណីសរុបបង្ហាញជូនថានៅត្រឹមចំនួន 174 ករណីឆ្លងបានន័យថាថ្ង